នាមោតានសត្វទេវៈកោអរិយហត្តោសម្មាសម្ពុទ្ធាសនាមោតានសត្វទេវៈកោអរិយហត្តោសម្មាសម្ពុទ្ធាសតេតេសោព្រះកវីអរហង្សម្មាសម្ពុទ្ធោវិជ្ជាចរណសម្បន្នោសុគតោលោកវិទូអនុអរោបរិសតមេសារតេសំថាទេវមនុស្សានំពុទ្ធធោភៈកវិតេតំអរហាតិគុណសង្ឃយុត្តំពុទ្ធាំសិរសាអ្នកមាននិកាញ្ចពុទ្ធាំហិមេសង្ការេហិអភិគោចជាមិស្វាហាតោភៈកវិតាធម្មោចន្ទន្ថេកាវាកោឯហេបੰសិកោអោបញ្ញិកោបញ្ចន្តំវិទ្ធិតាពូវិញ្ញូហេតេតំស្វាខាតាតិគុណសំយុត្តំធម្មំសិរសាអ្នកមេមិតំចធម្មំហេមេហេសាការេហិអភិបោចយាមិសុបនិបន្នោភគ្គវេតោសារេញ្ញសង្ឃោជុបតិបន្នោភគ្គវេតោសារេញ្ញសង្ឃោញាញបតិបន្នោភគ្គវេតោសារេញ្ញសង្ឃោសាមិចេបតិបន្នោភគ្គវេតោសារេញ្ញសង្ឃោយតិទាំងចាប់តារេពុរេសាយុគីនិអន្តពុរេសាបងកាលីអេសាភគ្គវេតោសារេញ្ញសង្ឃោអាហុណៃយោបាហុណៃយោតេហេណៃយោអញ្ញតិការណៃយោអនុតរំបញ្ញាខេតំលោកាសាកេតំសុបតិបម្មាតិគុណសង្យុត្តំសង្ខាំងសិរសាអ្នកមាននិកាញ់ចសង្ខាំងអេមេហេសាការេអភិគោចយាមិជាមជ្ឈាតាមមាសណៃយ៉ាងអ្នកមាំសមណោរតនាកយ៉ាងយ៉ាងបញ្ញាពិសំទាំងវិបលំអលំតាំងតាំងសានុភាវេមហត្តំអរិយោអូនមាសកាលើកថាអំសេរស័យបង្គំគុណទាំង3ព្រលលំ
ត្រៃលោកាសូមបន់កងកោសលឲ្យបានតនយើងខ្ញុំណាពេញពូស្មាធិរាដោយចរសាធំធូលាយសូមឲ្យកំចាត់បងអបំមែងគុលទាំងឡាយឲ្យជាចេញចាកឆ្ងាយអីអន្តរាយកំបីមានដោយកំឡាំងអាកធិបញ្ញាលៀបជាប្រធានកងបំរាស័យមានសូមបានសាងកំមានមួរដោយគុណអ្នកមាសការត្រៃរតនាប្រសើរគួរសូមអានិសងនោះដាក់ដល់ថាអន្តិមិគេតយ៉ាងសាបេងសាបកហាមេសុបកិនទេតាំងសារីរកធិនតោមហាពុទ្ធិនពុទ្ធិរូបានសកលានសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដៃព្រមទាំងព្រះសារីរិទ្ធិធិមនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលគួរដឹកដោយលំអត់លំអោនចិត្តបរិស័ទលើកំបងអញ្ជាលីនិងព្រះពុទ្ធិរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីតាមនានានោះទាំងអង្គដោយដៃជាណីគុណព្រះមានបុណ្យប្រសើរគួរដែលតែងតែរំលោះរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខលៀបចាក់ទុកផងទាំងឡាយសំត្រូវទួចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតន់ព្រះអង្គរៃយៈមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិតសូមទួចិត្តប្រាប់មកទេសារណេណាសង្ហបញ្ចសីលានិចាមៈទុកេយំបេមយំខន្តេវិសុងវិសុងរខន្ធាយៈទេសារណេណាសង្ហបញ្ចសីលានិចាមៈតាតេយំបេមយំខន្តេវិសុងវិសុងរខន្ធាយៈទេសារណេណាសង្ហបញ្ចសីលានិចាមៈអនុគហង្កត្វាសីលានិធានុភិក្ខវេតោអរហតោសម្មាសម្ពុទ្ធហាសនិមោកាសាភិក្ខវេតោអរហតោសម្មាសម្ពុទ្ធហាសនិមោកាសាភិក្ខវេតោអរហតោសម្មាសម្ពុទ្ធហាសនិមោកាសាភិក្ខវេតោអរហតោ
តោសម្មាសម្ពុទ្ធស្សៈនេហោតស្សៈព្រះកវេតោអរិហតោសម្មាសម្ពុទ្ធស្សៈឧទាហង្គសរណង្គគេជាហាមិឧទាហង្គសរណង្គគេជាធម្មង សរណัง គេជាហាមិ ធម្មង សរណัง គេជាមិ សង្ឃัง សរណัง គេជាហាមិ សង្ឃัง សរណัง គេជាមិ ឧបយម្ពុទ្ធហង សរណัง គេជាហាមិ ឧបយម្ពុទ្ធហង សរណัง គេជាឧបេយំបេតិហមំសរណัง គេជាហាមិឧបេយំបេតិហមំសរណัง គេជាមិឧបេយំបេសង្ឃัง សរណัง គេជាហាមិឧបេយំបេសង្ឃัง សរណัง គេជាមិសតេយំបេពុទ្ធហង សរណัง គេជាហាមិតេយំបេពុទ្ធង សរណัง គេជាមិតេយំបេតិហមំ សរណัง គេជាហាមិតេយំបេធម្ម សរណัง គេជាមិតេយំបេសង្ឃัง សរណัง គេជាហាមិតេយំបេសង្ឃัง សរណัง គេជាមិសរណัง គហណัง បរិពន្ធណัง មិផន្ធេ បាណាតិបាតា វេរមនិសិក្ខាបទាំង សមាទិយាមិ បាណាតិបាតា វេរមនិសិក្ខាបទាំងអតិនិតិនិវេរមនិសិក្ខាបទាំងសមាទិយាមិអតិនិតិនិវេរមនិសិក្ខាបទាំងសមាទិយាមិសុមិឆាចារាវេរមនិសិក្ខាបទាំងសមាទិយាមិកាមេសុមិឆាចារាវេរមនិសិក្ខាបទាំងសមាទិយាមិឧសាវេទេវេរមនិសិក្ខាបទាំងសមាទិយាមិឧសាវេទេវេរមនិសិក្ខាបទាំងសមាទិយាមិរាមេរយមៃចបមាទិទានណាវេរមនិសិក្ខាបទាំងសមាទិយាមិសុរាមេរយមៃចបមាកថាណាវេរមនិសិក្ខាបទាំងសមាអិមានិបញ្ចសិក្ខាបទានិសាធុកង្កត្វាអបមាទេតនិច្ចកាលំសមារខេតពាំងណាមិ
ភន្តេសីលេនសុគតិយន្តេសីលេនភូកសម្បទាសីលេនណពុតិយន្តេតាស្មាសីលំវិសោធយេមិសរសាអហង្ទេសង្ឃម
មិញ្ចសង្ឃិញ្ចអាចរេណាណាមិញមិហង្ហមការានុភាវេណហំបាសាពេឧបតវេអនេកាអន្តរាយាភវិនាសន្តអសេសតោសម្ពុទ្ធេវត្តរសតេអតចតាល័យសសហសកេវេសតេសតសហសានិណមៀមិសរសាអហង្ទេសង្ឃមមិញ្ចសង្ឃិញ្ចអាតរេណណមៀមិហំនមការានុភាវេណហំត្វាសាពេឧបតវេអនេកាអន្តរាយាភវិនាសន្តអសេសតោជាយ៉ាងទេវមន្តោសានិងជាយោអន្តបរាជិតោមិរសេនាអភិកន្តាសមន្តាទ្វេតសយោចនិខន្តមេកាអដ្ឋថានាវត្ថំសេតវនិច្ចកុមារយៈពវេសង្សារន្តោតបច្ចៈកំវិសោទយិបរិយាបណ្ណាទិសោថានិងហេតាយជ្ជសុខាយជ្ជពតតកៃចាងវិសោទេថាបរន្តន្តំភនមមហេគុរេតំគោតិសំភិរេណបន្ធំមរយោនិយំយេណសង្ឃវិហតារាខំមហាសតំវនេចរាចរៈសង្ឃវិយមន្តបនេវសកខំសកលហេតន្តំបរត្តន្តំភនមមហេទេតយញ្ញចកុមារឯករាជ្យរេសវណ្ណោបតវៈបភិសោតាំងតាំងនមាសាមិហរេសវណ្ណបតវៈបភិសង្តយាចកតាវិហរេមុតិវិសង្ឃេព្រាហ្មណាវេតកុសលបឋមមេតេមេនមោទេចមង្ផាលយន្តនមាតពុទ្ធិនិងនមាតពុទ្ធិយានមោវិមុតតានិងនមោវិមុតតិយាអ៊ីមាំងសោបរត្តង្កត្វាររោជ្រះតេសនាអបេតយញ្ចាកុមារឯករាជ្យរេសវណ្ណោបតវៈបពិសោតាំងតាំងនមាសាមិហរេសវណ្ណបតវៈបពិសង្ឃយាចកតាវិហរេមរត្តង្កព្រះមណាវេតកុសលបឋមមេតេមេនមោទេចមង្ផាលយន្តនមាតពុទ្ធិនិងនមាតពុទ្ធិយានមោវិមុតតានិងនមោវិមុតតិយាអ៊ីមាំងសោបរត្តង្កថាមូរោវាសមកប្បយីតេយន្តនិមិត្តាអវមង្គលាយចយោចាមនីបោសកនាសសាតោបាបកោតោសុភិណង្អកន្តំពុទ្ធិធម្មាសង្ឃានុភាវេនវិនាសមេតតោខាបាតាចនតោខាបយាបាតាចនបយាសោកាបាតាចនីសោកាហតោសាពេបាណិណោអេតាវតាចអមហេឯសាបតាំងបញ្ញាសាបតាំងសាពេទេវានមោតន្តោ
ាបសម្បតិសទ្ធិយាទៀនាកតនទសទ្ធិយសីលំរាខំទសាបតិយភាវនាភិរតាហោតកាយឆន្ទទេវតាកតាសាភេពុទ្ធិបលបបតាបច្ចេកាណញ្ជាយំបលាំងអរហន្តាណញ្ញតេចេនរាខំពន្ធិមិសាភិសោអាការណិកោនិអថោអតាយសាបបាទេតាំងពុរិទ្វាបារមីសាភិបតោសម្ពោធិមន្តមង្ហេតេនសាជវេជេនអតតេជិយមង្គលាំងជាយន្តោពុទ្ធិយាមូលេសច្ចាណាំងនន្តិវត្តនោអេវេងវេងវិជិយោហោអជិយាសច្ចាមង្គលេអបរាជិតបលាំងកេសីសេអង្គរេអភិសេកេសាពពុទ្ធិណាំងអកបតោបមតតេសនៈខាតាំងសុមង្គលាំងសុភពាតាំងសតេតាំងសកណោសុមោហតោចសយតាំងរាមចារិសពតិអេណាំកាយកម្មាំងវាចាកម្មាំងបតិយអេណាំបតិយអេណាំមនោកម្មាំងបនិតិទេបតិយអេណាបតិយអេណានិកត្វានលផន្តតេបតិយខេនេសัพពីតិយវិវេចន្តោសូមឲ្យចងរាយទាំងពួងទាំងឡាយប្រាជ្ញគឺថាចូលឲ្យជាវៀងចេញឆ្ងាយទៅសាបរោគោវិនាសតោសូមឲ្យរោគទាំងពួងរបស់អ្នកជាសះស្បើយទៅមេតេព្រះថ្វាន់តរាយយោអន្តរាយកុំបីមានដល់អ្នកឡើយសុខ័យទីឃាយុកោពុវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងអភិវៀតនសៃលេសនៃចាងវត្តាបច្ចាយិណោចត្តារោធម្មាវត្តន្តិអាយុវណ្ណោសុខังបលាំងធោះគឺពោទាំងឡាយ4ប្រការគឺអាយុមួយពោសម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរំលែងចម្រើនអស់កាលជាណៃដល់ញាណែមានសេចក្តីអង្គាយថ្វាយបង្គំដល់ប្រតនត្រៃជាប្រកបដៃនឹងអ្នកដែលមានសេចក្តីគោរពកោតក្រៃដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដៃគុណមានសីលគុណជាតាមឬតែចម្រើនដៃវ័យគឺជាប្រធានចាបានពញញោមបន្តស័កតែមានវិធីច្រើនឆ្លាតរបបសូមស្ញាបស្ញាបទាំងអស់គ្នាដើម្បីតង្កល់កាយចាស់ចិត្តរបបនឹកឃើញតែតែទានវិញញោមកំពុងតែរបបឲ្យនឹងទីកសលគឺដល់លំមានខាងនៃញោមបរតនាញញោមគង់អុយហើយនឹងសម្លេងប្រព័ន្ធដែលប្រសំនឹងគ្រប់ជាជាមួយនឹងការដាក់បាទរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាខ្ញុំសូមញោមស្ងៀមស្ងាត់ជាពិសេសញោមគណៈដឹកនាំសូមស្ងៀមស្ងាត់ញោមណាញោមដឹកនាំមិនស្ងៀមស្ងាត់ញោមចេញផ្សេងជួយញោមមិនស្ងៀមស្ងាត់ជាតំណាងតាខ្ញុំសូមញោមស្ងាត់ទាំងអស់គ្នាគេរហ័សបាទអរិយធម៌
សម្បេនកានសណាមោតសព្វកេវតោអរហតោសម្មាសម្ពុទ្ធានសញ្ញាមោតសព្វកេវតោអរហតោសម្មាសម្ពុទ្ធានសញ្ញាកុសលាធម្មាអតោសលាធម្មាជាកតាធម្មាសុខាយវេតនិយសម្បយតាធម្មាអតោកម្មសុខាយវេតនិយសម្បយតាធម្មាវិបាកាធម្មាវិបាកធម្មាធម្មាទេវវិបាកនវិបាកធម្មាមកំមីឧបតនបាទិទិយាកំមីអនុបតនបាទិនិយាកំមីអនុបតនិយនុបាទិនិយាកំមីសង្កិលតសង្កិលេកាធម្មាអសង្កិលេតសង្កិលេសិកាធម្មាអសង្កិលេតសង្កិលេសិកាធម្មាសវិតកសវិចារធម្មាអវិតង្កវិចារធម្មាអវិតង្កវិចារធម្មាបេតសកតាធម្មាសសសហកតាធម្មាឧបេកខាសហកតាធម្មាស្យាសនេនបហថាភិធម្មាភិវនិយយបហថាភិធម្មាទេវតាសនេនណភិវនិយយបហថាភិធម្មាស្យាសនេនបហថាបហេតកាធម្មមេភិវនិយបហតាបហេតកាធម្មាទេវតាសនេនណភិវនិយបហតាបហេតកាធម្មាអាចយគិមិនោធម្មាអបជយគិមិនោធម្មាមេវិជយគិមិនោនិបជយគិមិនោធម្មាអសេកធម្មាអសេកធម្មាទេវសេកនិសេកធម្មាបរតាធម្មាមហកតាធម្មាអបមនាធម្មាបរតារម្មនាធម្មាមហកតារម្មនាធម្មាអបមនាមនាធម្មាហិនាធម្មាមៃឈិមាធម្មាបណៃតាធម្មាមៃចតនយតាធម្មាសម្មតនយតាធម្មាអនយតាធម្មាមេគិរមនាធម្មាមេកេតុកាធម្មាមេគិតិបតិនាធម្មាឧបនាធម្មា
ហតោបាតតមមាឧបាទិតខមមាអតីតាយមមាអនាគតាតមមាបៃចោបាតណាតមមាអតីតារមតាតមមាអតាគតារមណាតមមាបៃចោបាតណារមតាតមមាអៃឆតតាតមមាបាទិតមមាអៃឆតតបាទិតមមាអៃឆតតារមណាតមមាបាទិរមណាតមមាអៃឆតតបាទិរមណាតមមាសនិតសនសម្បតិកាតមមាអនិតសនសម្បតិកាតមមាអនិតសនាបតិកាតមមាពាវិសតិតកម្មាតិកាធម្មសង្កតបកលណានវិរមសហតានតតេនន្តរាងវិភង្គបកលណានមិមេតង្ខានតវិភង្គអាយតនវិភង្គទិតតវិភង្គសេចវិភង្គអង្គិយវិភង្គបច្ចយាការវិភង្គសតិបាទានវិភង្គសម្មាបធានវិភង្គអតិបាទវិភង្គបុជ្ឈាកវិភង្គមគ្គវិភង្គជាណវិភង្គអបបមញ្ញាវិភង្គសិក្ខាបទវិភង្គបដិសម្ភិទាវិភង្គញាណវិភង្គកតកវៈតវិភង្គធម្មតយវិភង្គតេអត្ថរសវិទេនវិបតតាងវិភង្គបករណាងនិមសមតានបញ្ចកខន្ធិរូបកន្ធោវេទនាខន្ធោសញ្ញាខន្ធោសង្ខារខន្ធោវិញ្ញាណខន្ធោតតកតមរូបខន្ធោយ៉ាងកញ្ចិរូបង អតីតានាគតាបច្ចុប្បន្នំអិច្ឆាតានវាបហតិវាអោឡារិកានវាសុខមាងវាហៃនាងវាបណៃខាងវាយ៉ាងទូរេសន្តិកេវាតតេកាយចាំងអបិសញ្ញោអត្វាពិសានតិបត្វាអាយ៉ាងវៃចិត្តរោបាខន្តោតាតកតមោវេទនាខន្តោយាកាយវេទនាអតីតានាគតាបាយចោបានណាអាយចោតាវាបាទាវាអោឡាឯកាវាសុខមាវាហៃតាវាបណៃតាវាយាទុរេសន្តិកេវាសតិកាយចាងអភិសញ្ញោអត្វាអភិសញ្ញកបត្វាអាយ៉ាងវោចិត្តិមេតនាខន្ធោតាថកតមោសញ្ញាខន្ធោយេកាចិសញ្ញាអតីតានាគតាបាយចោបានណាចតាវាអាទិយវាអោឡ
ារិកាវាសុខមាវាហៃណាវាផលនៃតាវាយាទុរេសន្តិកេវាសន្តិកាយឆាងពិសេសយោអត្វាពិសានទេផតបាអាយាវៃចិត្តសញ្ញាខន្ធតាភកធម្មសង្ការាខន្ធយេកេចសង្ការាអតីតានាកតាបាយោបាណាអាចតតាវិបាទិវិអោឡារិកាវិសុខមាវិហៃណាវិផនៃតាវិយេទុរេសន្តិកេវិតតេកាចាងទិសាញោអត្វាអភិសង្កបត្វាអាយាងវៃយតិសង្ខារកម្មតោតថកធម្មវិញ្ញាណកម្មតោយ៉ាងកញ្ញវិញ្ញាណាងអបិតានាកតាបច្ចុប្បន្នាងអាចតាងវាបាទិវាអឡារិកាវាសុខមាងវាហៃថាវាបតៃតាងវាយ៉ាងទុរេសន្តិកេវាតតេកាយចាងពិសាយយោហេតុវាពិសេសជាបតវាអាយ៉ាងវៃចិត្តវៃញ្ញាណកម្មតោអាយ៉ាងកម្មតោវិញ្ញាណគោអន្តរសេនវិផតាងវិភាងកបកាងតាងនីមាសមាតាងអេអត្លាភិសុខិតាវរលហាពតសាសនេអរោគិសុខិតាហើយសាសាភេញាតិភិនាទាំងឡាយទាំងបរតទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខជួយចម្រើនក្នុងព្រះពុទ្ធសាសនាចូលក៏ឲ្យមានរោគឲ្យបានទៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាយតតិអច្ចនគាថាសត្វធម្មតសត្វធម្មតសត្វធម្មតោឥតង្គលានឯតាស្មរតនាតយាស្មង្សំបសាតនិចេតសោសុំផលនៃចិត្តដែលជាផ្លែក្នុងបរតនៈដៃនោះផលនៃជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់ទុសាទុសាជាញោមជួយលើកទីហាន់ពីក្រោយមកកំនៅលើតុពីព្រះមកសាងដើម្បីវិញទេតបសាទាំងអស់ទៀតសូមវេទៅសង្ឃពតនេះតាមបីប្រគិនដល់ព្រះសង្ឃតាមបីឧទ្ទិសជូនដល់លោកបោរតនាលោកបោរតនាដែលបានធ្វើការមរណៈទៅគំរប7ថ្ងៃថ្ងៃនេះសូមលោកបោរតនាសង្កល់នៅសង្កពតនេះព្រមទាំងបរិខាទុកដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកយកសូមអនុមោទនាយកចោលលោកអន
នមោទនីរួចហើយយោអនុមោទនីរួចហើយសូមរួចរំដោះសូមរួចរំដោះចាទុកទូនឹងពៀវរៀទាំងពួងពៀវរៀទាំងពួងសូមបានសម្រេចសូមបានសម្រេចនៅសម្បត្តិទាំងឡាយ៣ប្រការនៅសម្បត្តិទាំងឡាយ៣ប្រការសម្បត្តិមនុស្សមួយសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយព្រះនិព្វានមួយហើយសំគូតាមប្រតិធនាតាមប្រតិធនាលោកបរតនាចោលោកបរតនាចោលឲ្យមណាយខ្លាំងនិខលានិសង្ឃឲ្យមណាយខ្លាំងនិខលានិសង្ឃតែហោជូនទៅយ៉ាងនឹងដាច់នេះអោអោព្រះពីរដងធំអោព្រះបីដងធំជួយលើកដាក់លោកបានតាមបានហត់សូមព្រះអង្គមូលជួយពួកជាអូខេបានតែនឹងបោះលោកហើយខ្ញុំបានតែខ្ញុំលើកផ្សេងកាន់តែអាលើកអរុស្រាកាន់តែចាសបាទខ្ញុំក៏ជួយខ្ញុំដល់គេគេទៅណាទីបាយបានណាជាគឺតាមគួរដើម្បីស្រាប់ប្រសងអតាមរតនីតាមស្គរទីសុធនញោមត្រូវស្ដាប់ទាំងអស់គ្នាការងារទុកឲ្យឡែកសិនបន្តពីលោកសុធទៅគឺមានពេលច្រើនដើម្បីធ្វើហើយពីលោកសុធហើយឡើងមានសុធម្ដងទីទេតាមដល់នេះគឺចប់ក៏ឲ្យសុំចំណានពោថាការស្ដាប់ធម៌ការសូត្រធម៌ជាវណ្ណមួយដ៏ប្រសើរដ៏ល្អបំផុតព្រោះកណាបញ្ញោមស្ងៀមស្ងាត់ដើម្បីស្ដាប់នឹងវាកើតនូវសេចក្ដីសុខសេចក្ដីស្ងប់ក្នុងចិត្តក្នុងអារម្មណ៍របស់យើងនឹងយើងជាមកវត្តចង់ស្ដាប់ធម៌ចង់ឮធម៌ហ្នឹងណាញោមណាហើយសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រំលឹកម្ដងហើយម្ដងទៀតពីសូត្រធម៌ពីស្ដាប់ធម៌នឹងសូមស្ងៀមស្ងាត់បើសូត្រធម៌ចប់ហើយចាំធ្វើការងារផ្សេងទៀតចឹងទៅយើងហាត់ពួតអាកប្បកិរិយារបស់យើងបើសិនតែយើងធ្វើចឹងបានគឺថាយើងនឹងមានរបៀបនឹងសម្រាប់ធ្នោតមានប្រីនេះល្អណាញោមណាហើយចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ងៀមស្ងាត់សម្ដីស្ដាប់ប្រសងអតតានមោទនាបានស្គាល់ទិសកុសលជូនដល់សពការីជួនរបស់ញាតិញោមទាំងអស់ដែលគ្រាជាពិសេសគឺព្រលឹងវិញ្ញាណខន្ធញោមបរតនាដែលបានលាប្រកបលាម្ដាយលាប្អូនប្រុសប្អូនស្រីនិងញាតិមិត្តទាំងអស់ទៅកាន់លោកខាងមុខអរិយកាល7ថ្ងៃថ្ងៃនេះហើយជាថ្ងៃបុណ្យខួបគឺឆ្លាប់ថ្ងៃសុខមកដល់ថ្ងៃសុខវិញគឺខួប7ថ្ងៃគួតចាំហើយសូមញាតិញោមពុទ្ធបរិស័ទប្រមូលបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ដែលញោមខំប្រឹងធ្វើចាប់តាំងពីថ្ងៃទី1រហូតដល់ថ្ងៃនេះថ្ងៃទី7នេះគឺធ្វើទានរាល់ថ្ងៃកសាសររាល់ថ្ងៃពៀវលីរាល់ថ្ងៃគឺស្ថាបធរសូត្រធររាល់ថ្ងៃហើយយកបានយកកសលដាក់នៅក្នុងអារម្មណ៍នៅក្នុងចិត្តក្នុងជីវិតរបស់ញោម
ដើម្បីនឹងឧទ្ទិសកុសលជូនទៅដល់គាត់នេះសូមអនុមោទនាសូមអនុមោទនាផតាអនុមោទនាបាងស្គលឧទ្ទិសកុសលជូនដល់ព្រលឹងវិញ្ញាណខាងញោមអរតនាសូមអនុមោទនានមោទស្សៈភវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភវៈតោអរហតោសម្មាសម្ពុទ្ធស្សៈเตระพุทธิสัตตาตันเตสังเตสังเกียดะเตสัจเกียรเปียหาสัตตาตันเตอาคันตานะสัตตังการังปะหุเตอันะปานะไม่กายจะโพจิอัตเตนะเตสังกายจะสรเตสัตตานังกรรมปัยจะยาเอวังกะทันตญญาตินังเยหันเตอนุกัมปกาตจังปนัยตังกาเลนะกัปปยังปานะโพจนังอิตังโอญญาตินังหันตสุขิตาหันตญญาตยาเตจตาตสมาการทวาญญาติเปตาสมากตาภูเตอนัปปานัมเมสกายจังอนุโมตเรจรังชีวันตมโนยะตัยเยสังเฮตลัพยามะเสอมหาตันจะกตาปุจยะติอายุกาจานาปะลานะตาทะกะสัยอาทิโกระเขตนะวัยจะเตียวันในเจียตาติสัยนาเทรายเยนกะยากะยังในตาตันเนนเยเปนเปตาคาลกะตาตังอนนาเตอุตกังวอทังยักทานันนังปวัตตะเอวเมวะอิตาตันังเปตานังอปกาปเตยะทาวิอริวะหาโพราปะริโพเรนติสากะรังเอวเมวะอิตาตันังเปตานังอุปกาปเตอะติยะสิเมอะกาสิเมยะตะมัสสาสะคายจะเมเปตานังยะกะนังเตอะจิยะโพเปกะทะมะโนสารังนะรันนังเวสาคาเวยะวัญญะปะระเตวะเตนะทังเปตานะมะทายะเอวังตะทังตะญะตะยาวอะยันจะคาเตอะกะนาตัณยะสังฆัมมะสุปตะเตตะติกะรัตตังเอตายะสัตตานะสาวุปกาปะติสาวญะติธัมโมจะยะเนตะติตะเปตานะโพจะจะกะทาอุอาลัมมลัญจะเปโคนะปะโนปะตันังธัมมะเหปัญญังปะสุตังอนัปปกันเตยะติไหเนกะตาตัน
ដេកាយតុញ្ញរតេនវិអិបិនាបញ្ញតេចេនតមហាឋានាភមញ្ញតយតិទេវពុរេរំពេវិមានេរតនសោភិទេមិនាបញ្ញតេចេនភិយោភិយោវាតតេវង្មហាទិយាឯសាយតិទាំងបញ្ញសម្បទាតាសមាធិរិយបសੰសន្តិបញ្ញាកថាបញ្ញតាសុខាវិបាកោបញ្ញាអង្គថាបាយោសម័យចិត្តកោបញ្ចបរិយោសានេណាភិក្ខណាំសមតិជាចិត្តយោភិជនសហសេហិបុរណាំវរបុយជនាថតេយោបរិមាណាំអង្គឯកបាទាំងបញ្ញាលភេបតោបាទេសារិបតតោយេចាញ់យេអកសាវកាបាតបុរានុភាវេនមេតាបេតាបមញ្ចរេយមាទាមោនិកមាសទ្ធមោនចាបយ៉ាងឯកកលាសទ្ធមោសបាសលោកាសសទេវកាសហេសេវធម្មោយតិយាញ្ញនៃចតាគោតាតែលមានស្មោថាអនៃចតាធំសភាប្រែប្រួលបានទៀងតនអនៃចតាធំនេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកឯកំតែមួយមួយទេឬនាងថាជាធម៌ប្រកបតែមួយមួយក៏មិនមែនទេអនិច្ចតាធម៌ទុជាធម៌សម្រាប់បទសសាទ្រព្រះទាំងទេវតាមេព្រមទាំងអស់គ្រប់រូបកគៀមតមោនិកមាសធម្មនិចាបិយាងឯកកលាសធម្មសាបាសលោកាសសទេវកាសឯសេវធម្មយតិចាញ់ចកោកតាធោតាដែលមានឈ្មោះថាកោកតាធោគឺសភាពជាកោកោកតាធោនេះមិនបានជាធោសម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធោសម្រាប់អ្នកនិគមតែមួយមួយទេឬនាងថាជាធោសម្រាប់ប្រកបតែមួយមួយក៏មិនមែនទេកោកតាធោទូជាធោសម្រាប់មនុស្សនិងទាំងទេវតាមេព្រមទាំងអស់គ្រប់រូបកគៀមតមមនិកមាសធម្មនិចាបិយាឯកកលាសធម្មសបាសលោកាសសទ្ធេវកាសឯសេវធម្មយតិយាអនន្តតាធម្មណាដែលមានឈ្មោះថាអនន្តាធម៌គឺសភាពមិនមែនជារបស់ខ្លួនអនន្តាធម៌នេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេឬនឹងថាជាធម៌សម្រាប់ប្រកបតែមួយមួយក៏មិនមែនទេអនន្តាធម៌នោះជាធម៌សម្រាប់មនុស្សសัตว์ព្រមទាំងទេវតាមេព្រមទាំងអង្គគ្រប់រូបអនិច្ចាវត្តសង្ខារាឧបទវយកម្មវិនោឧបាយចិត្តវានិរិច្ឆាទេសាំងវបសមោសុខោសង្ខាធម៌ទាំងឡាយមិនទៀងមិនបាត់មានកែ
ធម្មតារវេកាត់ឡើងហើយរលត់ទៅវិញនោះតែរលត់ទៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសង្គ្រប់យ៉ាងសាពិសាតាមរិសានតមរណន្តានអជីវិតានយថាកម្មាសាពិសាតេបុញ្ញាបាបលោកគៀនីយ៉ាងបាបកម្មន្តាបុញ្ញាកម្មាយសោកតាំងសត្វទាំងឡាយទៀតតែនឹងសាគ្រប់គ្រងគ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រងតាមយ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់តែខ្លួនបាបធ្វើអ្នកដែលធ្វើបាបតែអ្នកទៅសោយទៅក្នុងនរោចចំណែកខាងអ្នកធ្វើបាបតែនាំទៅខាងសោកក៏តែភពតាស្មារតីកលយានណាំនៃទីយ៉ាងសំបារាយកានបញ្ញានិបរលោកាស្មង្ពតតាអន្តិបាណេណាំរួហេតដូច្នោះហើយសាធុជនមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែបញ្ញាបញ្ញាធ្វើអំពើបន្តែជាគុណគឺអ្នកប្រាជ្ញតែរាប់អានឲ្យបានជាណីគឺខ្លួនទៅកសាងសន្សំក្រនឹងបានជាទីតាំងទៅក្នុងភពតាមនេះគួរថាបន្តឡាយតែជាទីបង្គំអ្នករបស់សត្វទាំងឡាយក្នុងបរលោកពេលនោះបានដូចបំងរូបាំងវេទនាពុពលូបមាមរិយិកោបមាសញ្ញាសង្ខារាកតលោបមាញាយុបមាញ្ញវិញ្ញាណាំទេតេតាទេជប៉ុនទុនីរូបមានសេចក្តីព្រៀបធៀបនឹងដំណៃកោគូទឹកវេទនាមានសេចក្តីព្រៀបធៀបនឹងក្របីទឹកតើផោណាំព្រួយព្រួយសញ្ញាមានសេចក្តីព្រៀបធៀបនឹងថ្ងៃបណ្ដាកោសង្ខារទាំងឡាយមានសេចក្តីព្រៀបធៀបនឹងដំជ័យវិញ្ញាណមានសេចក្តីព្រៀបធៀបនឹងកលមេយាសេចក្តីព្រៀបធៀបនៃខន្ធ5នេះគឺប្រសាមពុទ្ធមានតោគង់នៅគង់ពួរដូចជាព្រះអតិព្រះអង្គទ្រង់សំដែងហើយអាចិរំវតយំកាយយោបតវៈអតិសេសតិចតធម្មេតវិញ្ញាណោនិរន្តរមកលង្ការង្កាយនេះមិននៅយូរប្រមាណឡើយតែមានញាណទៅប្រហើយជាកាយគឺគេបោបង្កនិភេសកតនៅលើផែនដីដូចជាអកតអរងប្រយោជន៍មានអាយុស្មាចវិញ្ញាណាំយទាកាយាចាំតមហបវត្តោតទាសេតនិរដ្ឋាមកលង្ការងអាយុក្តីភ្លើងធាតុឯវិញ្ញាណក្តីតែលះបង់នៅកាយនេះទៅក្នុងកាលណាហើយកាយនេះក៏ដល់នៅសេចក្តីមិនគួរទុកដាក់ឲ្យនៅលើផ្ទះសបាយបានឡើយគេតែនាំយកទៅចោលហើយនេះនៅលើផែនដីក្នុងក
ាលណោះឯងដូចជាកត់អរុកប្រយោជន៍មានឡើយយថាកណ្ដេនគរបាលោកាវោបាជេតិគោចរាងឯវិញ្ញរិយចមៃចាយំបាជេតិបាណេនាងគង្វៀលគោទាំងគោទាំងឡាយដោយអាជ្ញាគឺដំបងឬរំពាត់យ៉ាងណាបញ្ជារាគឺសេចក្តីរំត្រងក្រំព្រៀននិងមច្ចរាជក៏ពីឲ្យស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយយ៉ាងនោះឯងយថាវិរិវហាបុរាប្រេពុរិនទិសាករំផ្លូវតាំងទាំងឡាយមានទន្លេខាងស្ទាំងជាដានដល់ពេញដែរយ៉ាងសាគរគឺសមរឲ្យពេញព្រៀបដោយមកដេចមិញអេវមេវៃតោតនាងពេតានាងឧបកាបតេទៀនណាទាយុទាយកោទឹអាយអាយអំពីលោកនេះរងាយសម្រាយផលដល់ព្រះដែរចៃថាទៅកាន់បរលោកឲ្យដូចណោះឯងឯជាតាំងបាទីតាំងកំហង្ខាបមេវសមាចតោសមាតបលគឺផលជាទីកប់ចិត្តដល់អ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រាយដល់អ្នកឲ្យបានចាប់រួរន់ក្រចាស់សាពេពោរេកសង្កបាសូមតម្រេះត្រូវទាំងពួងចូលពេញដល់អ្នកចាំទៅបាក់រសាយថាដោយប្រចាំក្នុងខែ15កើតមុនជោគរសាយថាពុំនោសាដោយកាមរីមានរស្មីដ៏រុងរឿងជាកាវិស័យអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងអោយសម្រេចបានអកតាវេបសន្នានាងាកម្មកម្មវិជ្ជាណតានអកេអុតទេបសន្នានាងាកេណៃយេអនុត្តរេអកេធម្មេបសន្នានាងវិរិយគូបសមេសុខេអកេសង្ខេបសន្នានាងបុញ្ញខេតេអនុត្តរេអត្តសម្ងធានានតកកានអកានបុញ្ញំពវតតេអកានអាយជាវណ្ណាជាយាសោកាទសុខំបលាំបុណ្ឌប្រសាររមែងចម្រើនអាយុដល់ប្រសាផងមរកាយដល់ប្រសាផងយោសាដល់ប្រសាផងគេស្មោះដល់ប្រសាផងសេចក្តីសុខដល់ប្រសាផងកម្លាំងដល់ប្រសាផងរមែងចម្រើនដល់ជន់ទាំងឡាយដែលដឹងច្បាស់នៅធម៌ដល់ប្រសាដែលជាអ្នកច្រើនផ្លាក្នុងវត្តដល់ប្រសាដោយបាត់តែជាផ្លាក្នុងប្រពុតជាបុគ្គលដល់ប្រសាលើលោកជាតាគេណាយបុគ្គលរកតែណាមួយឲ្យស្មើនឹងព្រះអង្គមានតែជាផ្លាក្នុងប្រធមក្នុងប្រសាជាធម៌រងាប់បង់នៅរាគាទីកលាជាធម៌មកមកនៅសេចក្តីសោកដល់អ្នកប្រតិបត្តិតែជាផ្លាក្នុងប្រសងក្នុងប្រសាជាខ្សែបុណ្យរកខ្សែបុណ្យទៀតឲ្យខៃលែងជាមានតែជាអ្នកឲ្យនៅទៀតដល់បុគ្គលដល់ប្រសាទេវគូតោមនុស្សាវាអាកាបតោមកទៅតែតែនឹងបានទៅហើយជាទេវតារមនុស្សក៏បែកបាននៅនៅភាវៈជាអ្នកប្រសាហើយរីករាយសប្បាយអាយុទោប្រតោធិរោវណ្ណតោបញ្ញាទៀនតោជន្ណមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លា
ាជាអ្នកឲ្យនៅសពលកាយជាអ្នកឲ្យនៅបញ្ញាសង្ខារសតិតាមេធាវីសង្ខារសោអតិកាចតេនមានបញ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់ណាទៀតឲ្យរំលែងបាននៅសេចក្តីសុខនោះមកខ្លួនវិញអាយយងតតថាបលាំងវណ្ណងសុខញ្ញបតិភិនតោគូលណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់ខៃផងនៅសេចក្តីសុខផងដល់អ្នកទៀតហើយឈ្មោះថាឲ្យនៅប្រាជ្ញាទីគីសវាអតិយតយាធោមបាយចិត្តេគុណោលោកបានកាក្នុងភពណាណារំលែងមានអាយុផេងមានយុសអរិវាក្នុងភពនៅនៅកសាទសាពំញកលាងណកោតកងចោមានអលញរខន្ធសាបទេវតាសូមទេវតាទាំងអស់បៃបារសាននៅញាសាពព្រុតធានុភិវេញាតាយានុភិបនៃប្រពុតជាវិចារព្រះអង្គសាបតំមានុភិវេញាតាយានុភិបនៃប្រធរទាំងពួងណបសង្ឃាទុភិវេញាតាយានុភិបនៃប្រសង្ឃពួងសទ្ធាសាថៃកវាទតេសុវតៃទាំងឡាយយោមានដល់អ្នកឲ្យបានសព្ទាសព្ទីសទ្ធាចានគិតាសត្ថមាទសត្ថមាទសត្ថមាទ្វេចាំបលាំងឯតាស្មងរតនាតយាស្មងសម្បសាតនចេតសោសោផលនៃចត្តាចាក់ថាក្នុងបរតនត្រៃនោះផលនៃចោជាផលសម្រាប់ចោជាផលសម្រាប់ចោជាផលសម្រាប់